ព្រះករុណាជាអង្គម្ចាស់ជីវិតដំកល់លើត្បូងព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាទ្រង់បានយាងនិវត្តន៍ពីចូលរួមកិច្ចប្រជុំកំពូលហ្វ្រង់កូហ្វូនីលើកទី19នៅសាធារណរដ្ឋបារាំងវិញហើយនៅព្រឹកថ្ងៃទី7ខែតុលាឆ្នាំ2024នេះតបតាមការសូមយាងរបស់អាយដមអេម៉ានូអែលម៉ាក្រុងប្រធានាធិបតីនៃសាធារណរដ្ឋបារាំងព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជហឫទ័យយាងចូលរួមកិច្ចប្រជុំកំពូលហ្វ្រង់កូហ្វូនីលើកទី19ដែលបានប្រព្រឹត្តទៅនៅថ្ងៃទី4ដល់ថ្ងៃទី5ខែតុលាឆ្នាំ2024នៅ Villas Cotterêt នៅទីក្រុងប៉ារីសប្រទេសបារាំងកិច្ចប្រជុំកំពូលហ្វ្រង់កូហ្វូនីលើកទី19នេះធ្វើឡើងក្រោមមូលបទការបង្កើតថ្មីនវានុវត្តន៍និងសហគ្រិនភាពជាភាសាបារាំងកិច្ចប្រជុំកំពូលនេះជាឱកាសមួយសម្រាប់ប្រមុខរដ្ឋនិងប្រមុខរដ្ឋាភិបាលដើម្បីពិភាក្សាពីដំណោះស្រាយនៃបញ្ហាប្រឈមនានាដូចជាការបង្កើតការងារសម្រាប់យុវជនក្នុងតំបន់ប្រើប្រាស់ភាសាបារាំងតាមរយៈកិច្ចប្រជុំនេះក៏បានបង្កើតបរិយាកាសដែលមានលក្ខណៈអំណោយផលសម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ចដែលគោរពសេរីភាពនៃការបង្កើតថ្មីនិងសហគ្រិនភាពព្រមទាំងធ្វើឲ្យពហុភិគីនិយមមានភាពរស់រវើកឡើងវិញដោយមានការរួមចំណែកពីស្ថាប័នហ្វ្រង់កូហ្វូនីផងដែរក្នុងឱកាសចូលរួមកិច្ចប្រជុំកំពូលហ្វ្រង់កូហ្វូនីលើកទី19ជាលទ្ធផលដ៏លើសលប់ប្រទេសកម្ពុជានឹងធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំកំពូលហ្វ្រង់កូហ្វូនីលើកទី20នៅឆ្នាំ2026ខណៈដែលអាយដាមអេម៉ានូអែលម៉ាក្រុងប្រធានាធិបតីនៃសាធារណរដ្ឋបារាំងបានប្រកាសជាផ្លូវការបែបនេះនៅវិមាន Grand Palaceក្រុងប៉ារីសដោយមានការទះដៃអបអរសាទរយ៉ាងកងរំពងពីបណ្ដាប្រមុខរដ្ឋនិងរដ្ឋាភិបាលបន្ទាប់ពីការប្រកាសពីការដែលមានការចាក់បញ្ចាំងពីវីដេអូស្ដីពីប្រទេសកម្ពុជាដែលបង្ហាញថាកម្ពុជាជាប្រទេសដែលមានវប្បធម៌ជាចលករមួយសម្រាប់ការអភិវឌ្ឍនិងជាចំណុចមួយដែលអតីតកាលនិងអនាគតរួមរស់គ្នាប្រកបដោយសុខដុមរមនាក្នុងឱកាសកិច្ចប្រជុំនេះព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបានយាងថ្លែងសន្ទរកថាបិទកិច្ចប្រជុំដែលព្រះអង្គមានព្រះរាជកិត្តិយសទទួលឲ្យប្រទេសកម្ពុជាធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំកំពូលហ្វ្រង់កូហ្វូនីលើកទី20នៅឆ្នាំ2026ក្នុងភាពស្ងៀមស្ងាត់ដ៏អស្ចារ្យនឹងក្រោមក្រសែភ្នែកកោតសរសើររបស់អង្គប្រជុំទាំងមូលព្រះករុណាព្រះមហាក្សត្របានថ្លែងព្រះរាជសន្ទរកថាដល់អឡារិកហើយមានព្រះរាជបន្ទូលថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះប្រទេសសមាជិកទាំងអស់ដែលបានគាំទ្របេក្ខភាពរបស់កម្ពុជាព្រះអង្គក៏បានគូបញ្ជាក់ពីការបដិញ្ញាចិត្តយ៉ាងមុតមមរបស់រាជរដ្ឋាភិបាលនិងប្រជាជនកម្ពុជាក្នុងនាមជាប្រទេសម្ចាស់ផ្ទះដើម្បីរៀបចំកិច្ចប្រជុំកំពូលហ្វ្រង់កូហ្វូនីលើកទី20ឲ្យក្លាយជាឱកាសដ៏ពិសេសមួយសម្រាប់ការចែករំលែកនិងការប្រារព្ធពិធីមួយដ៏សប្បាយរីករាយ
សូមបញ្ជាក់ថានៅក្នុងអំឡុងពេលដែលព្រះអង្គស្ដេចគង់នៅទីក្រុងប៉ារីសព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គក៏បានព្រះរាជទានព្រះរាជសាវនិកាទ្វេភិគីជាមួយនឹងអាយ៉ដាមអេម៉ានូអែលម៉ាក្រុងប្រធានាធិបតីនៃសាធារណរដ្ឋបារាំងដោយបានពិភាក្សាអំពីទំនាក់ទំនងមិត្តភាពជាប្រពៃណីរវាងកម្ពុជានិងបារាំងផងដែរ